បន្ទាប់ពីទទួលបានម៉ាស់ក្រណាត់ចំនួន1លានម៉ាស់ពីសំណាក់លោកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាភ្លាមៗនោះរដ្ឋបាលរាជធានីភ្នំពេញបានផ្ដល់ម៉ាស់ជូនដល់អាជ្ញាធរខណ្ឌទាំង14ដើម្បីចែកជូនសហគមន៍ក្រីក្រដោយឥតគិតថ្លៃដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នៅក្នុងសហគមន៍បាទតាមអាយ៉ដំខុងស្រីងអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ថាការផ្ដល់ម៉ាស់នេះគឺជាសារមួយជូនដល់ប្រជាពលរដ្ឋទូទៅត្រូវចូលរួមអនុវត្តវិធានរបស់ក្រសួងសុខាភិបាលដោយត្រូវពាក់ម៉ាស់លាងដៃនិងអាល់កុលសម្អាតអនាម័យខ្លួនប្រាណនិងរក្សាគម្លាតសុវត្ថិភាពដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយើងសួរថាបងប្អូនអាចសួរខ្ញុំថាតើម៉ាស់ទាំងអស់នេះអាចគ្រប់គ្រាន់ទេសម្រាប់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញស្ way ត្បិតតែអំណោយសម្ដេចមិនបានគ្រប់គ្រាន់ជូនដល់ប្រជាពលរដ្ឋទូទៅក្នុងរាជធានីភ្នំពេញប៉ុន្តែយើងបានយកម៉ាស់នេះទៅចែកជូនអ្នកក្រីក្រហើយវាជាសារមួយដើម្បីបង្ហាញដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យបានជ្រាបថាប្រមុខរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ណាស់ជំវិញបញ្ហាការពាក់ម៉ាស់សូមឲ្យបងប្អូនទាំងអស់បើមិនចង់ឆ្លងជំងឺ COVID-19 ទេត្រូវតែពាក់ម៉ាស់ឲ្យបានគ្រប់គ្នាយើងយកអានេះមកដើម្បីធ្វើជាគំរូមួយដើម្បីជូនដល់ឬក៏ក្រៅរំលឹកទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យបានជ្រាបជុំវិញបញ្ហាថាម៉ាស់មានសារៈសំខាន់ណាស់សម្រាប់ការពារជំងឺ COVID-19 ដូច្នេះបងប្អូនធ្វើដំណើរតាមដងផ្លូវសម្ដេចបានជម្រាបឲ្យថាបើមិនចាំបាច់កុំចេញពីផ្ទះតែបើចាំបាច់ចេញពីផ្ទះត្រូវអនុវត្តការពាក់ម៉ាស់ការលាងដៃការដកគម្លាតគ្នាឲ្យបានតាមវិធាន COVID-19អាយឡំក៏បានសុំឲ្យអាជ្ញាធរខណ្ឌសង្កាត់កម្លាំងសមត្ថកិច្ចទាំងអស់ត្រូវចែកម៉ាស់ទាំងនេះដល់ដៃប្រជាពលរដ្ឋក្រីក្រដើម្បីរួមគ្នាទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះឲ្យទទួលបានជោគជ័យគួរបញ្ជាក់ថាម៉ាស់ដែលប្រគល់ជូនខណ្ឌទាំង14នោះគឺក្នុងមួយខណ្ឌមួយខណ្ឌទទួលបានម៉ាស់ចំនួន 14,000 ម៉ាស់សង្កាត់ទាំង105ក្នុងមួយសង្កាត់ទទួលបាន 2,000 ម៉ាស់សហគមន៍ក្រីក្រនៅទូទាំងរាជធានីភ្នំពេញទទួលបានជាង 120,000 ម៉ាស់ប្រគល់ជូននគរបាលរាជធានីភ្នំពេញចំនួន50,000 ម៉ាស់កងរាជអាវុធហត្ថចំនួន 30,000 ម៉ាស់និងនៅតាមផ្សារនានាទាំង25ផ្សារក្នុងមួយផ្សារទទួលបានជាង 4,000 ម៉ាស់ក្រៅពីទទួលបានម៉ាស់ជាអំណោយរបស់សម្ដេចនាយកហ៊ុនសែនកាលពីរសៀលថ្ងៃទី23កុម្ភៈរដ្ឋបាលរាជធានីភ្នំពេញក៏ទទួលបានម៉ាស់ពេទ្យជាង 100,000 ម៉ាស់ដែលជាអំណោយរបស់សាធារណរដ្ឋប្រជាមានិតចិនតាមរយៈស្ថានទូតចិនប្រចាំប្រជាណាចក្រកម្ពុជាដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្នុងការទប់ស្កាត់នូវការរីករាលដាលនៃជំងឺ COVID-19 គណៈដែលជំងឺនេះបានរីករាលដាលចូលក្នុងសហគមន៍ជាថ្មីម្ដងទៀតគឺព្រឹត្តិការណ៍សហគមន៍20កុម្ភៈពីខ្ញុំសរដ្ឋា PNN ភ្នំពេញ